ចាសជំរាបសួរបងប្អូនទាំងអស់គ្នានាងខ្ញុំស្រីមុំហើយថ្ងៃនេះដែរនាងខ្ញុំមកឆ្លើយតបទៅនឹងសំណួររបស់បងប្អូនស្រីម្នាក់ដែលគាត់បានផ្ញើសារមកខ្ញុំគឺគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូជា vlog ក៏ដូចជាវីដេអូដែលនិយាយពីអត្ថប្រយោជន៍ហើយនឹងផលវិបាកនៃការរស់នៅស្រុកប្រាំងអញ្ចឹងណាបងប្អូនអញ្ចឹងហើយថ្ងៃនេះខ្ញុំសូមធ្វើវីដេអូនេះជូនទៅបងប្អូនស្រីចាដូចជាបងប្អូនស្រីទេពីចាជូនជាពិសេសចំពោះបងប្អូនហើយសង្ឃឹមថាបងប្អូនបានមើលវីដេអូមួយនេះដែរចាហើយកັບទៅខ្ញុំធ្លាប់ធ្វើវីដេអូមួយស្រដៀងនេះដែរតាក់ទងទៅនឹងហេតុផលដែរធ្វើឲ្យខ្ញុំសម្រាប់ចិត្តមករស់នៅក្នុងប្រទេសបារាំងអញ្ចឹងបងប្អូនតែសម្រាប់វីដេអូនេះគឺខ្ញុំនឹងធ្វើឲ្យលំអិតបន្តិចដើម្បីឆ្លើយតបទៅនឹងសំណងពររបស់បងប្អូនស្រីគឺនិយាយអំពីអត្ថប្រយោជន៍ក៏ដូចជាផលវិបាកនៃការរស់នៅស្រុកបារាំងចា៎មុននឹងចាប់ផ្ដើមថ្ងៃនេះរៀងផ្លែកបន្តិចចា៎ជាចំណែកមួយដើម្បីឆ្លើយតបទៅបងប្អូនស្រីដែរគឺរាល់ដងខ្ញុំធ្វើវីដេអូនៅក្នុងស្ទូឌីយោចា៎អញ្ចឹងឥឡូវគឺខ្ញុំធ្វើនៅខាងក្រៅម្ដងដូចបងប្អូនឃើញអញ្ចឹងចាគឺនៅក្នុងសួនចានៅក្នុងសួនបងប្អូនចាហើយសួននេះដែរវាធំវាធំដែរបងប្អូនធំណាចាសួននេះគឺជាកន្លែងធ្វើការរបស់ខ្ញុំផ្ទាល់និយាយទៅបើខ្ញុំប្រាប់ថាខ្ញុំធ្វើការនៅក្នុងប្រាសាទមួយបងប្អូនជឿអីចាក្នុងប្រាសាទមួយហើយសួននេះគឺជាផ្នែកមួយរបស់ប្រាសាទនឹងតែម្ដងចាប៉ុន្តែថ្ងៃនេះខ្ញុំសូមអត់បង្ហាញជូនទេកន្លែងប្រាសាទហ្នឹងបើសិនជាបងប្អូនចាប់អារម្មណ៍ចង់ឃើញអាចផ្ញើសារមកខ្ញុំមកខ្ញុំនឹងធ្វើការបង្ហាញទីតាំងប្រាសាទនឹងកមូលរូបរាងប្រាសាទនឹងក្នុងមានអីតែម្ដងចាអញ្ចឹងកុំឲ្យខាត់ទេយូឥឡូវយើងមកនិយាយពីថាប្រយោជន៍នៃការរស់នៅស្រុកបារាំងចាអត្ថប្រយោជន៍នៃការរស់នៅស្រុកប្រាំនិយាយរួមទៅអត្ថប្រយោជន៍គឺវាមានច្រើនចាហើយផលវិបាកក៏វាមានដែរព្រោះឲ្យថាការរស់នៅក្នុងប្រទេសមួយមិនថាប្រទេសណាទេគឺវាតែងតែមានផលល្អនិងមានផលវិបាកដូចគ្នាដូចតែយើងរស់នៅស្រុកយើងក៏មានផលល្អផលវិបាកផ្សេងៗរស់នៅស្រុកណាក៏ដោយគឺមានដូចគ្នាអញ្ចឹងណាបងប្អូនមិនមែនមានន័យថាយើងមកស្រុកគេសុទ្ធតែមានចំណុចល្អទាំងអស់ទេចាហើយចំណុចល្អឬចំណុចមិនល្អវាអាស្រ័យទៅលើថាតើការចង់បានរបស់បុគ្គលមួយមួយហ្នឹងគឺយើងផ្ដោតទៅលើអីជាសំខាន់ចាអញ្ចឹងសម្រាប់មីនេះខ្ញុំនឹងជម្រាបជូនផ្នែកមួយចំនួនដែលជាអត្ថប្រយោជន៍នៃការរស់នៅស្រុកនេះចាតាក់ទងនឹងអត្ថប្រយោជន៍ហ្នឹងគឺមួយដែលសំខាន់គឺតាក់ទងទៅនឹងភាពស្មើគ្នាបងប្អូនអ្នកនៅស្រុកនេះគឺគេមានបែងចែកមានគ្រួសារអីខ្លាំងទេចង់និយាយថាគេមានអ្នកមានដូចគ្នាចឹងមិនមែនបានថាស្រុកគេមានអ្នកមានទេគេអ្នកមានគឺគេអ្នកមានដូចគ្នាតែក៏មានអ្នកគ្រួសារមានអ្នកអីដូចគ្នាទៅនឹងស្រុកផ្សេងផ្សេងក៏ស្រុកយើងដែរចឹងក៏មិនតែគ្រាន់តែថានៅស្រុកគេមានហើយគ្រួសារគឺវាស្មើភាពគ្នាការរស់នៅអីចឹងចង់និយាយថាយើងចេញទៅក្រៅចេញអីចឹងគេការស្លៀកពាក់ស្អីអីវាសាមញ្ញសាមញ្ញដូចមនុស្សទូទៅវាអាចដូចថាគេលើសបន្តិចក៏តែយើងមើលមកយើងអត់អាចបែងចែកបានទេថាអ្នកនឹងមានខ្លាំងប៉ុណ្ណាអីចឹងណាហើយគេក៏អត់ដូចថាមើលងាយមនុស្សដែរបានន័យថាមិនថាយើងស្លៀកពាក់របៀបណាយើងមានប៉ុណ្ណាឬក៏យើងអត់ប៉ុណ្ណាគឺគេ
់គ្រប់មនុស្សដូចគ្នាអញ្ចឹងគេឲ្យតម្លៃដូចគ្នាអញ្ចឹងណាបងប្អូនហើយចំណែកមួយទៀតហ្នឹងគឺតកតងទៅនឹងរឿងសិទ្ធិសេរីភាពតកតងសិទ្ធិសេរីភាពហ្នឹងគឺបងប្អូនមានសិទ្ធិនៅក្នុងការរស់នៅមានសិទ្ធិការធ្វើដំណើរមានសិទ្ធិនៅក្នុងការនិយាយស្ដីបញ្ចេញមតិអីទាំងអស់គឺបងប្អូនមិនបាច់ខ្លាចថានៅសុកសុកមានគេមកគោះទ្វារផ្ទះយើងមកចាប់យើងឬក៏អីឯងនិយាយរួមទៅយើងមានសិទ្ធិបញ្ចេញមតិយោបល់ទាំងអស់ទាំងគ្រប់គ្រឿងតែម្ដងណាបងប្អូនចាគ្រប់គ្រឿងតែម្ដងហើយតកតងទៅនឹងមួយទៀតហ្នឹងគឺសុខភាពចាតកតងទៅនឹងសុខភាពក៏គេមានពេទ្យល្អល្អហើយគេឲ្យតម្លៃជីវិតមនុស្សដែរអញ្ចឹងបើសិនជាករណីដែលមានអ្នកឈឺពីណៃគឺគេព្យាបាលអ្នកដែលគាត់ឈឺធ្ងន់អញ្ចឹងគេឲ្យអត្ថភាពមុនអញ្ចឹងទៅណាអ្នកដែលគាត់ឈឺធ្ងន់គឺឲ្យអត្ថភាពតាមក្រោយទៅអញ្ចឹងបើសិនជាមានអ្នកឈឺគេមិនថាត្រូវធ្វើម៉េចទេគឺការសំខាន់របស់គេគឺគេដោតទៅលើការជួយសង្គ្រោះជីវិតមនុស្សមុនគេអញ្ចឹងណាហើយសម្រាប់អ្នកដែលគាត់មានកូនមានអីអញ្ចឹងកូនគាត់គឺអាចទទួលបានការអប់រំដល់កិត្តិថ្លៃហើយសម្រាប់ការអប់រំនឹងណាគឺវាល្អបងប្អូនខ្ញុំអត់ហ៊ាននិយាយថាគ្រប់កន្លែងគ្រប់សាលាទាំងអស់នៅក្នុងប្រទេសបារាំងគឺល្អទាំងអស់ទេតែគាត់ថាគុណភាពនៃការអប់រំរបស់គេនឹងគឺវាអាចនឹងល្អប្រសើរជាងប្រទេសយើងដែលកំពុងអតីតអភិវឌ្ឍចាអញ្ចឹងទៅហើយសញ្ញាបត្ររបស់គេទៅដល់ណាគឺគេដូចថាទទួលស្គាល់នៅជុំវិញពិភពលោកអញ្ចឹងណាបងប្អូនចឹងបើសិនជាយើងមានកូនចៅដែលគាត់រៀនសូត្រអីអញ្ចឹងគាត់មករៀននៅស្រុកនេះពេលដែលគាត់ចប់ទៅសញ្ញាបត្ររបស់គាត់ទៅណាក៏គេទទួលស្គាល់ហើយគាត់ស្រួលការងារធ្វើក៏បានប្រឆាំងច្រើនអញ្ចឹងទៅចា៎ហើយមួយទៀតគឺតកតងទៅនឹងការជួយពីខាងរដ្ឋាភិបាលអញ្ចឹងសម្រាប់បងប្អូនដែលដូចថាយើងជាអ្នកថាអីគេគេហៅអីចេះខ្មែរដូចថាយើងធ្វើដំណើរទៅនៅស្រុកគេអញ្ចឹងមកនៅស្រុកនេះអញ្ចឹងដូចជានាងខ្ញុំអញ្ចឹងមកនៅស្រុកនេះអញ្ចឹងនាងខ្ញុំបានទទួល support ពីខាងរដ្ឋាភិបាលការ support នឹងវាមានច្រើនអាស្រ័យទៅលើបុគ្គលម្នាក់ម្នាក់ដែលគាត់មានតម្រូវការផ្សេងផ្សេងគ្នាណាដូចថាអ្នកខ្លះគាត់មកអញ្ចឹងគាត់អត់មានផ្ទះនៅគាត់អត់មានការងារធ្វើអីអញ្ចឹងគឺគេជួយរកការងារធ្វើឲ្យគាត់គាត់ចេះភាសាគឺគេជួយបរិញ្ញាបត្រភាសាដល់គាត់អញ្ចឹងណាព្រោះដោយសារនៅស្រុកប្រាំងនេះគឺអត់ស្ូវមានអ្នកចេះអង់គ្លេសច្រើនទេចាគេនិយាយភាសាគេតែមួយមុខគេពាក្យច្រើនណាអញ្ចឹងទៅយើងនៅពេលដែលយើងមកនៅស្រុកនេះគឺខាងរដ្ឋគេគឺតម្រូវឲ្យយើងរៀនភាសាតែម្ដងមិនថាគេជួយយើងឲ្យចេះនិយាយភាសាគេចាអញ្ចឹងគេផ្ដល់ការ training ផ្សេងផ្សេងច្រើនតាមតម្រូវការជាក់ស្ដែងរបស់យើងអញ្ចឹងហើយមួយទៀតតកតងនឹងការងារហ្នឹងគេជួយ training ទៅលើការងារដែរឧទាហរណ៍ថាពេលដែលបងប្អូនមកដល់បងប្អូនចង់ធ្វើការផ្នែកអីគេអញ្ចឹងទៅគេសួរយើងណាឬក៏យើងមានប័ណ្ណពិសោធន៍ផ្នែកអីគេមើលថាតើប័ណ្ណពិសោធន៍ដែលយើងមានហ្នឹងវាអាចប្រើការនៅអ្នកបានអត់បើអត់ទេតើយើងអាចធ្វើអីស្តីមហ្នឹងឬក៏យើងមានចំណូលចិត្តចង់ធ្វើអីផ្សេងអាហ្នឹងគេនឹងជួយផ្ដល់ការ training ឲ្យយើងដើម្បីឲ្យយើងចេះវាបន្ទាប់មកគេនឹងជួយរកការងារយើងថែមទៀតអញ្ចឹងគេជួយរកកន្លែងឲ្យយើងបើកហាត់ការងារហើយបើសិនជាយើងធ្វើការល្អទៅកន្លែងហ្នឹងក៏គេអាចទទួលយើងធ្វើការនៅនឹងដែរចានេះគឺជាចំណុចល្អមានមួយទៀតគឺតកតងទៅនឹង support ទៅលើលុយកាក់ឧទាហ
ណ៍ថាបងប្អូនធ្វើការធ្វើការក៏អត់មានការងារធ្វើបានន័យថាបាត់បង់ការងារនឹងដោយហេតុផលណាមួយឬក៏បងប្អូនមានគ្រោះថ្នាក់ក្នុងការងារបងប្អូនអាចធ្វើការងារបានតិចតេអញ្ចឹងទៅគឺគេនឹងជួយជាថវិកាហើយបើសិនជាយើងមានកូនក៏គេជួយដែរដូចនិយាយទៅកូននៅណេះដូចរត់គេជួយអញ្ចឹងអញ្ចឹងចា៎មានន័យថាបើសិនជាបងប្អូនមានកូនមួយអញ្ចឹងគេជួយប្រមាណមានកូន2ប្រមាណមានកូន3ប្រមាណហើយគេក៏ជួយទៅលើលុយកាក់ហ្នឹងគេជួយទៅលើអីទៀតដូចថាជួលផ្ទះឬក៏អីគឺគេជួយសម្រួលគេជួយចេញហើយជួលផ្ទះអីអញ្ចឹងព្រោះបើយើងមានកូនច្រើនក៏យើងត្រូវការកន្លែងរស់នៅដែលសមរម្យមួយដែរមានអីអត់អាចថាមានតែមកបន្ទប់យើងនៅជុំគ្នាកើតទេអញ្ចឹងប្រាក់ខែយើងអត់គ្រប់គ្រាន់ដែរអាចទៅជួលបាននេះគឺគេជួយចាគេជួយច្រើនអញ្ចឹងណាគេជួយគ្រប់ផ្នែកតែម្ដងហើយមានមួយទៀតគឺតកតងទៅនឹងការងារដែរចាញឹមខ្ញុំសូមនិយាយបើហើយបន្ថែមបន្តិចតកតងទៅនឹងការងារឧទាហរណ៍ថាបងប្អូនធ្វើការងារនឹងធ្វើការមួយឆ្នាំពីរឆ្នាំឬក៏3ឆ្នាំឬក៏5ឆ្នាំអីនេះខ្ញុំមិនដឹងទេក៏ប៉ុន្តែបើសិនជានៅសុខសប់មានអារម្មណ៍ថាចង់ដូរការងារចង់ដូរជំនាញអញ្ចឹងយើងអាចមានស្ថាប័នដែលគេជួយយើងដូចថាគេជួយយើងទៅជួបគេទៅយើងប្រាប់គេទៅគេនឹងជួយរកជំនាញថ្មីដែលយើងចង់ធ្វើនឹងគេបរៀនយើងហើយគេក៏រកការងារយើងដូចគ្នាដែរចា៎ហើយមួយទៀតតកតងទៅនឹងរឿងលូនបានន័យថាកម្ចីកម្ចីទិញផ្ទះហ่ะអញ្ចឹងកម្ចីទិញផ្ទះអញ្ចឹងអ្នកនៅណែបើសិនជាពួកគាត់ចង់ទិញផ្ទះគឺគាត់អាចមានលទ្ធភាពទិញព្រោះហេតុអីបានខ្ញុំថាអញ្ចឹងការទិញផ្ទះហ្នឹងគឺខាងធនាគារគេអាចឲ្យយើងខ្ចីច្រើនណាអញ្ចឹងនិយាយថាខ្ចី 80% ឬអីឬក៏ពេលខ្លះអាចដល់ 100% ទៀតអញ្ចឹងណាហើយទៅតាមប្រាក់ខែរបស់យើងប្រាក់ខែយើងតិចយើងអាចជ័យទៅតាមនឹងទៅទៅតាមលទ្ធភាពដែលយើងអាចបង់គេបានណាធម្មតាធនាគារគេនឹងឆែកមើលប្រាក់ខែយើងប៉ុណ្ណេះយើងអាចខ្ចីបានប៉ុណ្ណាប៉ុណ្ណាហើយអញ្ចឹងពេលយើងចង់ទិញគឺយើងទិញទៅតាមនឹងទៅយើងទិញជាអផាតមង់មានន័យថាអផាតមិនឬក៏ហៅផ្ទះល្វែងស្រុកខ្មែរយើងជាអផាតមិនជាអីនឹងទៅទៅតាមលទ្ធភាពដែលយើងអាចទិញបានអញ្ចឹងអាហ្នឹងបើសិនជាគណនីយើងចង់តែអ្នកនៅនេះមួយចំនួនគឺគាត់ទិញទីគឺគាត់ជួលគាត់prefer ជួលវិញអញ្ចឹងចាតែបើសិនជាយើងខ្មែរយើងជួចចិត្តមានរបស់ខ្លួនឯងហើយយើងទិញទៅយើងក៏ចំណេញដែរគេក្រោយទៅយើងបង់គេ20ឆ្នាំ25ឆ្នាំទីបំផុតអារបស់ហ្នឹងវាបានមកលើយើងតែបើសិនជាយើងជួលគេគឺយើងត្រូវតែចេញឯណាមួយឯងយើងជួបបង់លុយគេយើងត្រូវចេញឯចាយើងអត់មានសល់អីចាហើយបើយើងទិញទៅឧទាហរណ៍ថាយើងជួលគេមួយខែ500យើងយក500នឹងយកទៅទិញអញ្ចឹងដូចតែយើងបង់ដែរនឹងយើងបង់ប្រចាំខែគេនឹងគ្រាន់តែថាយើងមានកាតព្វកិច្ចត្រូវបង់គេ20ឆ្នាំ25ឆ្នាំតាមនឹងទៅបើមិនជាយើងអត់បានបង់តទេក៏វាបាត់បង់អានឹងតាមនឹងក៏ប៉ុន្តែសម្រាប់ខ្ញុំគឺខ្ញុំគិតថាបើមិនជាយើងទិញទៅយើងចំណេញជាងអញ្ចឹងណាចាហើយមួយទៀតតកតងទៅនឹងការរត់រែកនឹងណាពេលដែលយើងចាស់ទៅយើងធ្វើការអញ្ចឹងយើងរត់ត្រែយើងបង់ពុនរាល់ខែអញ្ចឹងពេលយើងរត់ត្រែទៅគឺមានឲ្យលុយយើងទៅតាមអ្វីដែលយើងបានបង់ពុនអញ្ចឹងណាបើសិនជាបងប្អូនធ្វើការប្រាក់ខែច្រើនបង់ពុនច្រើននៅពេលដែលយើងរត់ត្រែក៏យើងបានមកវិញច្រើនដូចគ្នាដែរ
តែបើសិនជាយើងបងតិចក៏យើងបានតិចតាមនឹងដែរតែគាត់ថាទីបំផុតទៅគឺគេនិយាយទៅគេឲ្យយើងមករស់មករស់ដែរពេលដែលយើងចាស់ទៅគេឲ្យយើងមករស់មករស់ដែរគេអត់គេមិនអត់ទេចានឹងហើយជាចំណុចល្អចាចំណុចល្អហើយចំណុចល្អមួយទៀតនោះគឺនៅស្រុកនេះបើសិនជាបងប្អូនមានសញ្ជាតិជាជនជាតិបារាំងតែម្ដងធម្មតាយើងនៅគឺមានកំណត់ឆ្នាំគេមានលក្ខខណ្ឌដែលយើងអាចស្នើសុំចូលសញ្ជាតិគេបានហើយបើសិនជាយើងចូលសញ្ជាតិបានពេលដែលយើងកាន់ passport របស់គេយើងចង់ទៅប្រទេសណាក៏ស្រួលដែរវាអត់បាក់ទេចាវាស្រួលសុំវីសាវាស្រួលចេញចូលចឹងណាចាហើយដោយសារគេឲ្យតម្លៃទៅលើ passport ដូចជាប្រទេសបារាំងនឹងជាដើមចឹងណាចានឹងគឺជាអត្ថប្រយោជន៍ចានឹងខ្ញុំសិតតកតព្រោះបើចឹងទេអត់អត់ចាំដូចគ្នាចឹងព្រោះវាមានចំណុចខ្លះត្រូវការមើលចឹងណាចាអើយអើឥឡូវយើងបកមកមើលវិញយើងបកមកមើលអើយពីចំណុចអវិជ្ជមានវិញជាធម្មតាដូចខ្ញុំនិយាយពីដើមមកចឹងប្រទេសណាក៏ដូចប្រទេសណាដែរយើងអាចរំពឹងថាមានតែចំណុចវិជ្ជមាននឹងអស់ហើយគឺមានចំណុចអវិជ្ជមានដូចគ្នាចឹងបន្តែវាអាស្រ័យទៅលើថាតើយើងខ្លឹងខ្លែងគ្នាទៅរវាងវិជ្ជមាននិងអវិជ្ជមានហ្នឹងតើយើងយកមួយណាមួយណាល្អសម្រាប់យើងជាងយើងជាអ្នកសម្រេចចិត្តខ្លួនឯងចាឥឡូវតទៅនឹងអវិជ្ជមានអាចវិជ្ជមានទី1ដែលនៅណេះគឺនិយាយទៅមិនថាជនជាតិដូចថាយើងមកនៅណេះទេគឺជនជាតិបារាំងតែម្ដងក៏គាត់ពេលខ្លះក៏គាត់អត់សូវចូលចិត្តដែរគាត់មានកតាបកិច្ចគាត់ចូលចង់និយាយថាគាត់ត្រូវតែបងអឺសំទោសនេះខ្ញុំចង់និយាយពីពុនណាចានៅនេះពុនគឺជាកតាបកិច្ចដែលពលរដ្ឋគ្រប់គ្នាត្រូវបងចាអឺកតាបកិច្ចដែលពលរដ្ឋគ្រប់គ្នាត្រូវបងហើយអឺការបងពុនហ្នឹងដូចខ្ញុំនិយាយពីដើមមកអញ្ចឹងគឺវាអាស្រ័យទៅលើប្រាក់ខែរបស់យើងណាហើយនៅណាម្នាក់ក៏ដោយក៏ត្រូវតែបងដែរអត់អាចគេចផុតបានទេចាអញ្ចឹងអាហ្នឹងគឺជាផលវិបាកព្រោះដោយសារយើងមានកតាបកិច្ចយើងត្រូវតែធ្វើមិនថាប្រាក់ខែយើងមិនទេបើគេថាប្រាក់ខែយើងប៉ុណ្ណេះយើងត្រូវបង់ប៉ុណ្ណាគឺយើងត្រូវបង់ប៉ុណ្ណឹងហើយចាហើយប្រជាជននៅណាគាត់អត់សូវពេញចិត្តតើតើបង់ពុនហ្នឹងនៅមូលហេតុមួយចំនួនដោយសារថាពុនដែលយើងបង់ទៅហ្នឹងគឺរដ្ឋាភិបាលគាត់យកទៅប្រើប្រាស់ទៅលើដូចថាអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធឬក៏យកចំណាយទៅលើបញ្ហាសុខភាពគឺរដ្ឋគាត់ cover យើងបាន 70% អញ្ចឹងគឺគាត់យកទៅចំណាយទៅលើហ្នឹងចំណាយទៅលើអីផ្សេងផ្សេងទៀត retirement មិនថាចូលរត្រែតអីអញ្ចឹងហើយមានមួយទៀតដែរនេះហ្នឹងគឺជួយដល់អ្នកក្រីក្រជួយដល់អ្នកនេះអញ្ចឹងណាអញ្ចឹងអ្នកខ្លះដែលគាត់ក្រីក្រគាត់អត់ធ្វើការគេគាត់ខ្ជិលវាមិនទាំងអស់ទេតែមានមួយចំនួនមានជនជាតិមួយចំនួនគាត់អើយជាយាមយកប្រយោជន៍ពីចំណុចមួយនឹងហើយដែលជនជាតិបារាំងមួយចំនួនគាត់អត់សូវចូលចិត្តណាព្រោះគាត់គិតថាគាត់ខំផងធ្វើការខ្លាំងតែលុយដែលគាត់ធ្វើការបាននឹងគាត់ត្រូវយកទៅចំណាយទៅលុយអ្នកនេះដែលគេខ្ជិលធ្វើការអីចឹងទៅហ្នឹងហើយអាហ្នឹងជាចំណុចអវិជ្ជមានហើយអើយមួយទៀតគឺចំណាយច្រើនចាដូចខ្ញុំនិយាយចឹងចំណាយច្រើនទៅលើអីគេជួលផ្ទះទូទេឧទាហរណ៍30 40ការ៉េកន្លែងខ្លះក៏5 4 500អញ្ចឹងទៅយើងសម័យមើល30 40ការ៉េនិយាយទៅ30 40ការ៉េហ្នឹងគឺទាំងបន្ទប់គេងទាំងទឹកទាំងជាច្រើនបាយអញ្ចឹងណាអញ្ចឹងវា4 500វាថ្លៃចាវាថ្លៃហើយបើសិនជាយើងមានកូនមានអីយើងអាចនៅទូចឹងបានទេយើងត្រូវមានកន្លែងសមរម្យនៅ
ចឹងទៅវាកាន់តែថ្លៃហើយបើយើងចង់បានរីទូថ្លៃយើងត្រូវទៅនៅឆ្ងាយយើងត្រូវទៅនៅតំបន់ខ្លះដែលវាមិនសូវជាល្អអីចឹងណាចាហើយក្រៅពីថ្លៃជួលហ្នឹងគឺយើងមានទៅលើបងធានារ៉ាប់រងសុខភាពព្រោះសុខភាពរដ្ឋាភិបាលគេជួយយើងបានតែ 70% ទេអញ្ចឹងបើសិនជានៅ 30% ទេយើងត្រូវទិញធានារ៉ាប់រងកន្លែងខ្លះគាត់ធ្វើការអញ្ចឹងក្រុមហ៊ុនគឺគាត់ជួយចេញ 50% ថែមនៃ 30% ហ្នឹងណា50%ទៀតគឺគាត់ចេញខ្លួនឯងអញ្ចឹងបើអ្នកថាគាត់នៅតែចំណាយមួយចំនួនទៅលើសុខភាពហ្នឹងបើគាត់អត់ទិញទេឧទាហរណ៍គាត់ឈឺ 30% ហ្នឹងដែលគាត់ត្រូវចំណាយហ្នឹងគឺ 10,000 ឧទាហរណ៍អញ្ចឹងវាច្រើនចាវាច្រើនហ្នឹងគាត់ទៅបង់ 5,000 ឯដែរមកក្រុមហ៊ុនគេជួយគាត់ 5,000 អាហ្នឹងឯងដែលជាបញ្ហាចាហើយមួយទៀតគឺធានារ៉ាប់រងទៅលើរថយន្តធានារ៉ាប់រងផ្ទះគឺគេត្រូវកាត់ទិញអញ្ចឹងណាភិកច្រើនគឺគេទិញគេល្អទេព្រោះខ្លាចមានបញ្ហាអីទៅវាចំណាយច្រើនហើយបងប្អូនសម័យមើលបើយើងមានប្រាក់ខែតាម1200អីហើយប្រាក់ខែស្មិចប្រាក់ខែស្មិចនឹងបានប្រាក់ខែតិចបំផុតនៅស្រុកនេះគឺ8ម៉ោងវា1200ជា1300នឹងឯងអញ្ចឹងបើសិនជាយើងរកធ្វើការបានប៉ុណ្ណឹងហើយយើងចំណាយទៅលើផ្ទះអស់500អី4500ថាអញ្ចឹងទេណាហើយនៅចំណាយទៅលើសេនារ៉ាប់រងផ្សេងផ្សេងអីទៀតហើយម្ហូបអាហារទីនិយាយទៅយើងអត់សល់អីទេយើងបានមករស់អញ្ចឹងណាយើងបានមករស់ស្រួលអញ្ចឹងទៅមួយខែសល់2 300អីឬក៏តិចតួចខ្លាំងមែនតើថាធ្វើទៅយើងទៅ holiday អីអញ្ចឹងទៅអញ្ចឹងអាហ្នឹងហើយវាសម្រាប់ខ្ញុំវាពិបាកដែរចាពិបាកដែរបើយើងនៅស្រុកយើងយើងមានផ្ទះសំរុំទូចមួយអីក៏ដោយយើងអត់ចាំបាច់ជួលផ្ទះយើងធ្វើការបានប្រាក់ខែ1000ជាងក៏ធូរដែរណាទោះបីជាយើងជួលផ្ទះគេនៅស្រុកខ្មែរមួយខែផ្ទះ100 150ក៏យើងអាចរកជួលបានដែរតែនៅនេះអត់ទេចារកជួលអត់បានទេមួយទៀតតកតងទៅនឹងសុវត្ថិភាព security តកតងនឹងសុវត្ថិភាពបងប្អូនប្រហែលជាគិតថានៅស្រុកគេនេះគឺអុយមានសុវត្ថិភាពណាស់អីចឹងកាប់ទៅវាអត់ដូចជាយើងគិតទេនៅស្រុកណាក៏ដូចស្រុកណាដែរវាតែងតែមានតំបន់សុវត្ថិភាពនៅបណ្ដាសុវត្ថិភាពចឹងណាហើយសម្រាប់នៅស្រុកប្រាំងនេះគឺមានតំបន់អសុវត្ថិភាពច្រើនគួរសមដែរដោយសារតំបន់មួយចំនួនដែលមានជនជាតិមួយចំនួនដែលអ្នកនៅនេះគេមានអារម្មណ៍ថាខ្លាចក្រអាពួកគាត់ដោយសារពួកគាត់ឯងញ៉ៃហើយពួកគាត់និយាយរួមទៅធ្វើយើងមានអារម្មណ៍អសុវត្ថិភាពតែម្ដងអញ្ចឹងបើយើងនិយាយពីសុវត្ថិភាពជាទូទៅខ្ញុំអាចឲ្យពិន្ទុ3ទៅលើ5បានណាសុខបរំចា3ទៅលើ5បានបងប្អូនទៅតំបន់មួយចំនួនត្រូវការប្រញ្ញត្តិដែរហើយការរស់នៅកណ្ដោយក៏យើងត្រូវជ្រើសរើសតំបន់ដែរបើសិនជាយើងជ្រើសរើសតំបន់ដែលមានប្រជាជនពួកគាត់ច្រើនខ្ញុំសូមអត់បង្ហាញឈ្មោះថាជនជាតិអីទេដើម្បីកុំឲ្យយើងប៉ះពាល់ដល់ការរើសអើងជនជាតិរើសអើងពូជសាសន៍ប៉ុន្តែនេះគឺជាការពិតដែលយើងអ្នកនៅនេះពេលតែគេពួកនៅគេត្រូវការជ្រើសរើសតំបន់ខ្លួននៅដែលឆ្ងាយពីពួកគាត់ចាបើសិនជាយើងអត់យើងមានប្រាក់ខែតិចចំណូលតិចយើងត្រូវការបាត់បានតាមនឹងដែរយើងត្រូវការនៅជិតពួកគាត់ក៏យើងនៅជិតទៅពួកដែរថាតំបន់ដែលមានពួកគាត់នៅនឹងជាទូទៅការជួលផ្ទះជួលអីចឹងវារៀងធូរថ្លៃចាជួលថ្លៃជាងអញ្ចឹងវាអាស្រ័យទៅលើស្ថានភាពចិត្តស្ដែងរបស់ពួកយើងម្នាក់ៗចាហើយមួយទៀតហ្នឹងគឺតកតងទៅនឹងម្ហូប
ម្ហូបបើសិនជាយើងជាអាស៊ីយើងជាខ្មែរអញ្ចឹងណាណែមិនមែនថាអត់មានទេគេមានលក់គេមានហាងអាស៊ីហាងចិនហាងអីដែលគេលក់របស់អាស៊ីយើងរបស់ខ្មែរយើងរបស់អីអញ្ចឹងណាប៉ុន្តែគាត់ថាវាថ្លៃដែរវាថ្លៃដែរអញ្ចឹងអឺថ្លៃហើយរបស់ខ្លះក៏អត់មានដែរអញ្ចឹងយើងពិបាកញ៉ាំដែរចា៎ហើយបើសិនជាយើងចូលចិត្តម្ហូបបារាំងហូបគេមិនអីតែបើសិនជាយើងអត់ចូលចិត្តទេយើងក៏ពិបាកដែរអារម្មណ៍មួយដែរនឹកម្ហូបយើងចានឹកសឡមជូរនឹកអីហ្នឹងគឺខ្ញុំបានឆ្លងកាត់ហើយហើយមកដល់ពេលនេះគឺខ្ញុំនៅតែចង់ញ៉ាំឃ្លានហើយពិបាកបញ្ចូលអារម្មណ៍មួយហ្នឹងបងប្អូនពេលដែលខ្ញុំមកខ្ញុំគិតថាមិនអីទេខ្ញុំអាចញ៉ាំម្ហូបគេបានយើងញ៉ាំបានប៉ុន្តែជាក់ស្ដែងជាស្ដែងគឺវាពិបាកចាហើយចាំអប៊ីសូតក្រោយខ្ញុំនឹងធ្វើវីដេអូមួយទៀតនិយាយពីការរស់នៅបានន័យថាការញ៉ាំបងប្អូនជាច្រើនបើកាច់ឆ្ងល់ហើយអ្នកនៅស្រុកបរាំងខ្មែរយើងនៅស្រុកបរាំងញ៉ាំអីមែនទេអញ្ចឹងខ្ញុំនឹងធ្វើវីដេអូមួយទៀតបង្ហាញជូនថាខ្មែរយើងនៅនេះគេញ៉ាំអីគេចាអូខេអរគុណគឺមានតែប៉ុណ្្នឹងទេអំពីប្រយោជន៍និងផលវិបាកមួយចំនួននៅក្នុងប្រទេសនេះសង្ឃឹមថាបងប្អូនទាំងពីរបានស្ដាប់ហើយបងប្អូនទាំងអស់គ្នាក៏បានទស្សនាហើយបើសិនជាមានចំណុចអីខ្វះខាតសូមបងប្អូនអធិស្ឋានចាលើកឡើងផងយើងខ្ញុំចែករំលែកតែនៅអ្វីដែលខ្ញុំដឹងចាហើយក៏មិនប្រកាសថាទូលំទូលាយខ្លាំងឬក៏ត្រូវទាំងអស់ទេគាត់តែវាជាបទប្រសពតខ្លួនជាក់ស្ដែងហើយចង់ចែករំលែកនឹងបងប្អូនបើសិនជាបងប្អូនខ្លះដែលគាត់រស់នៅស្រុកនេះដែរហើយគាត់ដឹងច្រើនជាងនេះខ្ញុំអាចជួយ comment មកដើម្បីយើងចែករំលែកគ្នាបន្ថែមទៀតហើយយើងដឹងទាំងអស់គ្នាចាអរគុណច្រើនជម្រាបលាសុខសប្បាយហើយជួបគ្នានៅអប៊ីសូតក្រោយទៀតចា